នំកូនហ្នឹងនេះទុំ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 ឡើយស្ទេមួយជីពីរនេះឯងគិតម៉េចនេះសំលុយដល់ថ្នាក់ហ្នឹងឯងelectric step electric scooter ឥឡូវនេះមកដល់កន្លែងគេធ្វើ FIFA World Cup នេះមួយទេសភាពគេនឹងស្អាតហ្មងហើយ FIFA World Cup ឆ្នាំ2022នៅកាតាមកដល់ខាងនេះនេះឃើញ National Museum របស់កាតាស្អាតខ្លាំងមែនតើ architecture របស់គេនេះឡើងដូចសបកលៀសលៀងចូលគ្នាអញ្ចឹងខ្ញុំមិនដឹងថាគេហៅអី architecture នេះគេហៅថាម៉េចទេប៉ុន្តែខ្ញុំហៅថាដូចសម្បកលាឃើញនេះហើយឃ្លានលាឆា7ទុំទៅ underground ទៀតហើយអើយទៅ check Hey, careful, it's slippery. Water. Oh, slippery. ឥឡូវយើង drop line យើងហើយណែមកគឺកន្លែងនេះស្អាតមួយថ្ងៃចាំងមកហើយឥឡូវហ្នឹងគឺខ្ញុំបដូរបរិយាកាសគឺឡើងជិះឡានដើម្បីជិះនៅលើផ្លូវ highway មើលអាកាសផ្សេងផ្សេងហើយនឹងទៅកន្លែងតំបន់អ្នកមានដែលគេរស់នៅហ្នឹងដែលគេហៅថា The Pearl ហើយដើម្បីទៅដល់កន្លែង The Pearl ហ្នឹងគឺយើងត្រូវជិះឆ្លងកាត់អាកាសខ្ពស់ខ្ពស់នោះព្រោះអី The Pearl ហ្នឹងគឺវាគឺជាកូនកោះសិប្បនិម្មិតមួយដែលគេបង្កើតឡើងមកហើយបន្ទាប់មកគេធ្វើផ្ទះធ្វើអីដើម្បីឲ្យពួកអ្នកដែលមានលុយគេនៅនឹងហើយនៅកាតានេះក៏ចេះស្ទះចរាចរដែរនិយាយទៅវាមានម៉ោងមានពេលដូចទៅនៅស្រុកខ្មែរយើងអញ្ចឹងថាម៉ោងគេចេញធ្វើការចេញពីរៀនអញ្ចឹងវាស្ទះដូចតែគ្នានឹងតែគ្រាន់តែថាផ្លូវ highway គេនៅនេះធំហើយគេបើកលឿនលឿនណាប្រទេសនេះនៅលើវាខ្សែគេមិនតែគេចេះដាំផ្កាដាំដើមថ្នោតដាំអីលម្អទីក្រុងគេឲ្យមានដើមឈើមើលទៅវារៀងស្រស់ស្រាយហើយមានតែដើមថ្នោតហើយនឹងប្រទាលមួយចំនួនឯដែលអាចរស់បានយូរព្រោះដោយសារតែប្រទេសនេះវាអត់ងាយមានភ្លៀងងាយហើយបើខែក្តៅវិញគឺឡើងទៅដល់40 45 50អង្សាអីយ៉ូហើយមកមើលអាផាតមិនម្ដុំនេះវិញគឺគេមិចពណ៌ចូលគ្នាហ្មងមានអាខាងក្រោមនោះពណ៌ខៀវទៅអាខាងលើនោះពណ៌តែខូចទៅដូចប្តីប្រពន្ធពីរនាក់នៅមួយគ្នាប្តីថាអូគេស្រឡាញ់ពណ៌ខៀវប្រពន្ធថាអត់ទេស្រឡាញ់ពណ៌តែខូចអញ្ចឹងដាក់ខាងក្រោមពណ៌ខៀវខាងលើតែខូចអញ្ចឹងឥឡូវនេះខ្ញុំបានចុះពីលើឡានហើយក៏ចង់ដើរមើលអាគារនៅម្ដុំនឹងម្ដង
ហើយនៅក្នុងទីក្រុងគេនេះដែរគឺគេបែងចែកផ្លូវសម្រាប់អ្នកថ្មើរជើងផ្លូវសម្រាប់អ្នកជិះកង់គឺអត់ឲ្យនៅមួយគ្នាគឺដាច់ដោយឡែកពីគ្នាហើយបើនៅក្នុងក្រុងគេនេះវិញគឺខ្ញុំហៅមើលសម្រាប់មួយក៏អត់មានដែរនិយាយពីថាឡើងស្អាតហ្មងណាអីច្រឡំថាទឹកឈួសទឹកអីអានេះទឹកលូរបស់គេណានិយាយទៅប៉ុន្តែមើលទឹកលូរគេឡើងថ្លាឆ្វង់ហ្មងហើយនៅលើស្ពាននេះដែរគឺគេឲ្យកង់ឬក៏ electric step អីជិះនៅលើហ្នឹងឯងគឺបានតែអ្នកថ្មើរជើងនេះហើយស្ពានឆ្លងផ្លូវគេហ្នឹងគឺនៅក្រោមស្ពាន highway ហ្មងដែលឡើងនៅប្រទេសតំបន់អឺរ៉ុបជាច្រើននិយាយទៅខ្ញុំឃើញតែស្ពានគេស្ពានអាកាសឆ្លងផ្លូវឬក៏ស្ពានធម្មតាអញ្ចឹងប៉ុន្តែនៅស្រុកនេះគឺគេធ្វើស្ពានណាដូច underground គឺឆ្លងនៅខាងក្រោមដីមកឥឡូវហ្នឹងគឺខ្ញុំបានមកដល់កន្លែងចំណុចកណ្ដាល The Pearl គេហ្នឹងហើយនេះអាគួយខ្យងគេហ្នឹងហើយមានអាគារជុំវិញអញ្ចឹងហើយខ្ញុំដាក់រូបថតឲ្យមើលខាងនេះនៅកន្លែងអាគារដែលខ្ញុំដើរហ្នឹងវាដូចកោះមួយអញ្ចឹងណាហើយគេធ្វើគេ shape គេនឹងដូចអាគុជខ្ចងមូលមូលហើយមានអា pearl វិញនៅកណ្ដាលតែមិនដុំហ្នឹងគឺសិតតែពួកសថៃពួកអ្នកមាននៅហ្មងហើយខ្ញុំមានវីដេអូពីលើយន្តហោះខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាវីដេអូហ្នឹងវាស្វាគមន៍ជីវិតខ្ញុំទៀតអូ Welcome to Doha វីដេអូហ្នឹងគឺខ្ញុំថតពីលើយន្តហោះនៅពេលដែលខ្ញុំ landing ពេលយប់ហើយពេលយប់មើលនៅទីក្រុងគេគឺថាភ្លឺចិញ្ចាចចិញ្ចាចមកឡើងស្អាតនិយាយពីថាខ្ញុំនេះឃើញទុកចិត្តម្បានេះហើយអាខ្សែបន្ទាត់ពណ៌លឿងពណ៌លឿងហ្នឹងអាហ្នឹងផ្លូវ highway របស់គេណាហើយនៅលើអាកោះ The Pearl ហ្នឹងគឺអត់ទៅធំម៉ានទេតែ4គីឡូម៉ែត្រការ៉េឯងមកបានទូកនេះមួយលុយហ្មងនេះជីកតាណាក៏បានដែរមកទូកនេះតម្លៃរត់លៀនណាមានសក់នេះកន្លែងម្ដុំនេះសិតតពួកអ្នកសុថៃសុថៃអ្នកមានអ្នកមាននៅហ្មងហ្នឹងហើយនឹងស្ងាត់ជ្រាបគ្មានទេសចរណាទេហើយមួយទៀតដោយសារតាឥឡូវហ្នឹងគេធ្វើរ៉ាម៉ាដនដល់ពេលអញ្ចឹងនៅពេលថ្ងៃហ្នឹងខ្ញុំអត់ដឹងហ្មងទេថាគេធ្វើការឬក៏អត់ទេប៉ុន្តែអត់មានឃើញមនុស្សអីមួយហ្មងប៉ុន្តែនៅពេលល្ងាចនៅពេលដែរគេចាប់រ៉ាម៉ាដនហ្នឹងដូចជាម៉ោង6ម៉ោង7ហ៎គេត្រូវចេញមកញ៉ាំអីមនុស្សច្រើនមែនទែនម៉ោងដល់ពេញហាងហ្មងនិយាយទៅហើយម្នាក់នោះវាធ្វើស្អីម្នាក់ឯងហ្នឹងអេ What are you doing here tourist ពីកន្លែងនេះយើងមើលឃើញអាគារទៅនៅខ្ពស់នៅខាងនោះទៀតនិយាយទៅមួយទៀតដោយសារតែវាគឺជា surprise birthday របស់ខ្ញុំហើយខ្ញុំរៀបការគឺខ្ញុំអត់ដឹងដែរថានៅនេះគេមានអា dressing code គេឲ្យស្លៀកខ្លីពាក់វាលអីយោឥឡូវខ្ញុំមានកៅឥឡូវមានតែកៅពីកំ plain ទេគេទៀតពីកំ plain មកសមវិញរូបមួយហើយថ្ងៃហ្នឹងអាវរៀងចិត្តបន្តិចក្រៅពីហ្នឹងសតាខោកបួយខ្លីទាំងអស់ហើយប្របីនេះទលៀមទ្រលាប់នៅស្រុកនេះនៅពេលដែលយើង check in នៅអតែលណាគេសួរយើងបើសិននិយាយទៅគេឲ្យសង្សា check in គេងនៅក្នុងបន្ទប់តែមួយគ្នាឯងហើយបើសិនជាមកលេងនៅស្រុកនេះគឺត្រូវយកអាអីគេអីតាសវលក្រៃតាសវលដើម្បីឲ្យខាង receptionist ហើយមួយទៀតសម្រាប់ couple គឺអាចដើរកាន់ដៃឬក៏ថើបគ្នាឬក៏អោបគ្នានៅទីសាធារណៈបានឯងហើយ Mr. Beast មកធ្វើស្អីដែរនេះមិនលក់ស្អីទេ
នៅស្រុកនេះគេមានផ្លូវក្រំដីឬក៏ខាងលើនេះឆ្លងផ្លូវរហូតនិយាយទៅហើយដល់ពេលដាដាដាឆ្ងល់ថាអឺអត់ឆ្លងទៅខាងណាហៅកន្លែងឆ្លងឃើញអូណាគៀនោះស្អាតណាគៀនឹងល្បីណាពួកគៀនមានចាតិចឥឡូវចាំឲ្យយើងទៅមើលណាគៀនឹងទាំងអស់គ្នាដល់នៅនេះហ៎អត់មានអារម្មណ៍ថាហត់ឬក៏អីទេហើយដកហៅឡើងពេញពោះហ្មងហើយហៅតែសម្រាមមកគ្រាប់អត់មានដែរបើខ្ញុំនៅអឺរ៉ុបវិញពេលខ្លះខ្ញុំដើរទៅឃើញមានកតុយបរិយកតុយអេសតែនៅនេះវិញណាទាំងអស់គ្នាមើលគឺថាក្លីនខ្លាំងមែនតើសំបីតទឹកនេះទឹកឆ្លោះមុខបានឥឡូវនឹងខ្ញុំដើរមកដល់កន្លែងនេះគឺមើលទៅដូចជាមីនីយូរ៉ុបអញ្ចឹងហើយកន្លែងនេះគេមានទឹកមានអីហ្នឹងដូចកន្លែងនៅ Venice ប្រទេសអ៊ីតាលីដែលគេជិះទូក៏ហើយនៅខាងក្រោមខមកាហ្នឹងគឺគេមានបើកជាហាងកាហ្វេ restaurant សម្រាប់ទេសចរហើយនៅខាងលើហ្នឹងមានដូចជា apartment ឬក៏ hotel សម្រាប់ទេសចរដែរនៅនេះហ่ะដូចនៅទីក្រុង Venice អញ្ចឹងនិយាយរ៉ូមែនទិកណានេះមកទឹកគេអាគីគេគាត់ថានៅនេះអាគីគេខ្ពស់ខ្ពស់ថ្មីថ្មីស្អាតជាងនៅអ៊ីតាលីហើយបន្ទាប់ពីមើលអាគីអស់ហ្នឹងអស់ហើយឥឡូវហ្នឹងខ្ញុំក៏ហៅតាក់ស៊ីដើម្បីជិះទៅអូតែលវិញហើយមួយទៀតគឺខ្ញុំចង់ឃើញអាគីផ្សេងផ្សេងនៅតាមផ្លូវអញ្ចឹងគឺត្រូវហៅតាក់ស៊ីពីឥឡូវហើយកុំឲ្យនៅពេលដែលស្ទះផ្លូវតន់ហើយអាគីធំធំខ្ពស់ខ្ពស់ដែលយើងឃើញហ្នឹងសត្វតាអាគីពាណិជ្ជកម្មរបស់គេហ្នឹងណាហើយវីដេអូរបស់ខ្ញុំក៏ដល់ទីបញ្ចប់ដែរអរគុណអ្នកទាំងអស់គ្នាដែលបានមើលវីដេអូមួយនេះប៉ុន្តែមុននឹងចប់នឹងខ្ញុំនាំអ្នកទាំងអស់គ្នាទៅមើលទេសភាពតាមផ្លូវទាំងអស់គ្នាOnly one passenger. My job. No, you're going to send me to somewhere.
អើឡើយគួរចិត្តនេះឥឡូវខ្ញុំត្រូវឡើងទៅលើគ្រូស្ទួរទៀតសោមកអើយដល់សម្រាប់ដល់មិនតាំងខ្ញុំមកដឹងឯងថាគេមកគ្រូស្ទួរខ្ញុំនេះឥឡូវនឹង new experience let's go passport check អីសិនតែខ្ញុំមកដឹងថាខ្ញុំនឹងណាអត់តាន់ដឹងថាខ្ញុំទៅណាទេយាយទៅហ៎ the ticket this one ហើយនឹងខ្ញុំមកដឹងថាខ្ញុំនឹងទៅណាឯងដឹងតែឡើងលើកប៉ាល់មិនតែដឹងទៅណាឯងនេះហៅតាគ្រូ so you បងសិនជាអ្នកទាំងអស់គ្នាចង់ដឹងថាបន្ទាប់ពីខ្ញុំឡើងលើកប៉ាល់នឹងហើយតើខ្ញុំទៅណាទៀតចាំជួបគ្នានៅវីដេអូក្រោយបាយបាយ